ហើយបងប្អូនត្រូវចាំមេដឹកនាំថៃរូបណាក៏ដោយមិនខុសគ្នាទេគេឈរលើគោលចំហមួយគឺប្រយោជន៍ជាតិរបស់គេបងប្អូននៅថ្ងៃទី23 ខែកញ្ញាឆ្នាំ 2025 កាសែតខៅសតបានចុះផ្សាយដូចនេះថាមេបញ្ជាការកងទ័ពជើងទឹករបស់ថៃបានបញ្ជាក់ថាលោកអានូទីនដែលជានាយករដ្ឋមន្ត្រីថ្មីរបស់ថៃនិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់ថៃបានត្រៀមខ្លួនរួចជាស្រេចក្នុងការធ្វើការងារជាមួយនឹងយោធាខ្ញុំស្គាល់គ្នាយើងនេះក៏ដោយសារតែតាមរយៈបណ្ដាញសង្គមនិងគេឈ្មោះហើយគ្នាយើងបានរក្សាដូចជាបានបង្កើតឡើងពីពេលកន្លងដែរបើសិនជាត្រូវការទូរស័ព្ទត្រូវការកុំព្យូទ័រមាននិយាយទៅបរិក្ខារអេឡិចត្រូនិកច្រើនអាចបើកគ្នាយើងបានព័ត៌មានលម្អិតបែបណាសូមបងប្អូនតាមដានដូចតទៅលោកជារផនបានលើកឡើងថាលោកយល់ឃើញថានយោបាយរដ្ឋាភិបាលនិងយោធាត្រូវតែដើរទន្ទឹមគ្នារដ្ឋាភិបាលកំណត់ទិសដៅដើម្បីឲ្យយោធាអាចអនុវត្តបានច្បាស់លាស់ពីព្រោះអ្វីដែលយោធាគិតនឹងធ្វើមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រទេសជាតិក្នុងភាសាបច្ចេកទេសឧបករណ៍យោធាគឺជាឧបករណ៍ចុងក្រោយបង្អស់ដែលប្រទេសមួយគួរប្រើប្រាស់លោកបានបញ្ជាក់ថាការប្រើប្រាស់កម្លាំងយោធាអាចបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រទេសទាំងពីរហើយអាចរាលដាលដល់ប្រទេសផ្សេងទៀតដែលពាក់ព័ន្ធលោកថាការចរចាដោយប្រើប្រាស់មធ្យោបាយផ្សេងទៀតជាជាងប្រើប្រាស់កម្លាំងយោធាគឺជាជម្រើសដ៏ល្អប្រសើរលោកបានបដិសេធចំពោះព័ត៌មានដែលថាសម្ដេចហ៊ុនសែនរបស់កម្ពុជាស្នើសុំឲ្យចិននិងស៊ុយអែតកុំលក់នាវាមួយទឹកនិងយន្តហោះចម្បាំង Gripen ឲ្យទៅប្រទេសថៃលោកបានចាត់ទុកព័ត៌មាននេះថាជារឿងមិនពិតហើយថាវាអាចមកពីភាគីកម្ពុជាមានការភ័យខ្លាចក្នុងរឿងនេះលោកយល់ថាការបែងចែករវាងនយោបាយអន្តរជាតិនិងចំនួនរវាងថៃកម្ពុជាគឺជារឿងល្អបងប្អូនមកដល់ចំណុចនេះយើងគួរដឹងច្បាស់បន្តិចថាតើលោកអានូទីនជាអ្នកណាលោកអានូទីនគឺជាមនុស្សដែលមានភាពជិតស្និទ្ធខ្លាំងជាមួយនឹងព្រះមហាក្សត្រថៃហើយយើងត្រូវយល់ទៀតថាបើសិនជាបែបនេះតើផ្លូវដែលលោកអានូទីនត្រូវដើរគេនឹងដើរបែបណាច្បាស់ណាស់គេនឹងដើរតាមព្រះរាជាថៃហើយគេនឹងធ្វើការងារជាមួយយោធាថៃហើយបងប្អូនត្រូវចាំមេដឹកនាំថៃរូបណាក៏ដោយមិនខុសគ្នាទេគេឈរលើគោលចំហមួយគឺប្រយោជន៍ជាតិរបស់គេនៅក្នុងតម្លៃណាក៏ដោយហើយលោកអានូទីនយល់ច្បាស់ណាស់បើលោកអានូទីនហ៊ានតែរំលាយសភាហ៊ានតែចង់កែប្រែរដ្ឋធម្មនុញ្ញថៃមាត្រាទី112នោះលោកអានូទីនឈរជើងបានដល់4ខែផងនឹងមានរឿងពីរកើតឡើងហើយទី1រដ្ឋបហាឬទី2ព្រះមហាក្សត្រថៃនឹងធ្វើបទចោទប្រកាន់អំពីការប្រមាថព្រះមហាក្សត្រដោយសារតែនាយករដ្ឋមន្ត្រីចង់កែប្រែរដ្ឋធម្មនុញ្ញជាពិសេសមាត្រា112អញ្ចឹងលោកអានូទីនគាត់យល់ច្បាស់ណាស់ថាគាត់មិនអាចទៅធ្វើតាមការស្នើសុំឬការចុះកិច្ចសន្យាជាមួយនឹងគណៈបកប្រជាជនថៃបានទេព្រោះលោកត្រូវរក្សាតំណែងឲ្យបានយ៉ាងហោចណាស់មួយអាណត្តិដូច្នេះអ្វីដែលលោកនឹងធ្វើតាមបញ្ជារបស់ស្ដេចថៃនឹងធ្វើការងារយ៉ាងជិតស្និទ្ធជាមួយយោធាថៃចំណុចទី2តាក់ទងជាមួយនឹងលោកលើកឡើងរឿងទិញយន្តហោះចម្បាំង Gripen ពីប្រទេសស៊ុយអែតអ្នកឯងទិញក៏ទិញទៅចោះប៉ុន្តែសូមប្រើប្រាស់វាឲ្យត្រូវច្បាប់ផងអ្វីក៏ដោយគេបង្កើតមកវាមានច្បាប់កំណត់មិនមែនអ្នកឯងមានគ្រាប់បែកដើរតែបោកទេអានេះអ្នកឯងត្រូវយល់បោកឲ្យមានហេតុផលបោកឲ្យត្រូវកលៈទេសៈអ្នកឯងទិញទៅមានលុយទិញទៅទី1ឲ្យតែគេលក់ឲ្យទី2អ្នកឯងប្រើប្រាស់យ៉ាងណាក៏ដោយឲ្យវាត្រូវច្បាប់មិនមែនអ្នកឯងបើកឡានដឹងតែបើកទៅមុខរហូតដល់ភ្លើងស្តុបអ្នកឯងអត់ឈប់ទេអាហ្នឹងខុសច្បាប់ហើយអ្នកឯងមានឡានទំនើបប៉ុណ្ណាក៏ដោយឡានល្អប៉ុណ្ណាក៏ដោយឡានថ្លៃប៉ុណ្ណាក៏ដោយអ្នកឯងត្រូវចាំថាដល់ស្តុបអ្នកឯងត្រូវឈប់មិនមែនដល់ស្តុបអ្នកឯងត្រូវតែបន្តដំណើរទៅមុខទេចំណុចនេះខ្ញុំសង្ឃឹមថាអ្នកយល់ធ្វើអីក៏ដោយឲ្យស្ថិតនៅក្រោមច្បាប់ធ្វើអីក៏ដោយឲ្យគោរពសិទ្ធិអ្នកដទៃម្ល៉េះខ្ញុំជឿថាអ្នកឯងចង់ទិញអីអ្នកឯងចង់ធ្វើអីក៏ធ្វើទៅតែកុំឲ្យប៉ះពាល់សិទ្ធិអ្នកដទៃនិងកុំឲ្យរំលោភច្បាប់អន្តរជាតិអរគុណបងប្អូនជម្រាបលា